ហើយអូឆ្កាតហែនហែលទឹកមិនទៅទៅឆ្កាតបណ្ដាឆ្កាតអធិទេមុនអេត្រង់ក្បីត្រង់ហើយកុំលើពេកត្រង់ហើយអេនេះស្រូវគេឡើតណាតណោះមែនយ៉ាណោះតាឯណាឆ្លងទៅណាស្រៅលិចលីចាហើយស្រៅណាមកឡានព្រឹកមិញនេះស្រុតឡើងអូអូអូលិចផ្លឹបអត់ទៅទាំងអស់គ្នាទៅមាញ់អត់ជិះទាំងអស់គ្នាទៅបោះខ្សែវាទៅរួចមួយ
chỉ lên đây. Sài cái nhom lịch ở hơi, sài cái nhom hơi đi. Lịch ở. Chui.